ប្រតិភូនឹងកីឡាករអន្តរជាតិបាគឺ300នាក់បាគឺមកពី8ប្រទេសបានចុះឈ្មោះចូលរួមប្រកួតបាគឺប្រណាំងទូកនៅខេត្តកំពតអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាការពីរសៀលថ្ងៃទី23ខែមីនាឆ្នាំ2023កន្លងទៅថ្មីៗនេះឯកឧត្តមបណ្ឌិតថោងខុនអនុប្រធានចិនត្រៃនៃគណៈកម្មាធិការជាតិខេមសុកបានដឹកនាំកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពការងារត្រៀមរៀបចំការប្រកួតកីឡាទូកនៅខេត្តកំពតដែ